بسم الله الرحمن الرحيم الحمد لله الذي أرسل إلينا رسولا مبشرا ونذيرا وداعيا إلى الله بإذنه وسراجا منيرا وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته បងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនហ្វីកោះរបស់យើងថ្ងៃនេះគឺយើងចូលដល់ប្រការហាមឃាត់នៅក្នុងការធ្វើហជ្ជីយើងនឹងហៅថាកិច្ចការមួយចំនួនត្រូវបានហាមឃាត់ក្នុងកិច្ចការហជ្ជីមានន័យថាអ្នកដែលកាន់ដំណំហជ្ជីត្រូវហាមការងារមួយចំនួនឬក៏ទៅគេហៅថារបស់របរមួយចំនួនដែលត្រូវបានច្បាប់កំណត់មកថាហាមប្រាជាកាលណាច្បាប់កំណត់ថាហាម5ទង្វើនោះឬក៏របស់នោះឬក៏អ្វីមួយនោះកាលណាបុគ្គលនោះប៉ះពាល់គឺត្រូវតែប្រឈមនឹងការទទួលខុសត្រូវចំពោះមុខច្បាប់មានន័យថាវាជាទង្វើបាបកម្មហើយក្នុងប្រការទាំងអស់នេះទី1គឺលុបសុលម៉ាឃីតមានន័យថាបរិភេទដែលទៅជាអ្នកធ្វើហយីគឺមិនអនុញ្ញាតឲ្យគាត់យកសម្លៀកបំពាក់ដែលមានថ្នេរមកប្រើសម្រាប់ស្លៀកហើយនឹងមានស្លៀកខាងក្រោមជាសម្រាប់សម្លៀកបំពាក់ខាងក្រោមរបស់គាត់ឬក៏សម្លៀកបំពាក់ជាអាវខាងលើរបស់គាត់អញ្ចឹងកាលណាសម្លៀកបំពាក់ណាដែលមានថ្នេរត្រូវបានច្បាប់ហាមអញ្ចឹងបុគ្គលណាហើយដែលពាក់ខោក្តីពាក់អីដែលមានថ្នេរនោះគឺត្រូវចាត់ទុកជាបុគ្គលដែលបំពានលើច្បាប់ហើយហើយគេនឹងរំលឹកថាចោះចំពោះអ្នកដែលបំពានលើច្បាប់ត្រូវពិន័យយ៉ាងដូចម្តេចអ៊ីនសាអល់ឡោះគេនឹងរំលឹកប្រាប់ចំពោះអ្នកដែលបំពានចេះទី1គឺការហាមស្លៀកពាក់សម្លៀកបំពាក់ដែលមានថ្នេរសម្រាប់បុរសភេទដោយឡែកសម្រាប់ស្ត្រីភេទវិញគឺគាត់ចង់ស្លៀកពាក់សម្លៀកបំពាក់គាត់យ៉ាងម៉េចក៏បានដែរអត់ហាមទេលើកលែងតែរបាំងមុខពេលធ្វើហាយីនេះគឺធ្វើម៉េចឲ្យមុខរបស់គាត់ហ្នឹងកុំឲ្យមានបាំងព្រោះកាលណាបាំងក្រៃលោវាជួបបញ្ហាទៅអត់ស្គាល់ថានោះជាអ្នកណាហើយនឹងស្រោមដៃមានត្រឹមកកដៃហើយនឹងត្រឹមមុខនេះលើកលែងតែករណីដែលមានបរិសភេទដើរឆ្លងកាត់ឬក៏ចូលគៀកនឹងគាត់ដែលអាចថាមើលមកអរត់របស់គាត់ពេលនេះគាត់អាចបាំងមុខរបស់គាត់ពេលនឹងបានមានន័យថាអាចមានស្បៃស្ដើងមួយទៀតទម្លាក់គ្របជិតមុខរបស់គាត់ទាំងអស់មកណាអានឹងបានករណីនឹងប៉ុន្តែបើសិនជាអត់មានអ្នកណាទេគាត់នៅជាមួយនឹងមរិមរបស់គាត់អ្នកដែលជាអ្នកព្យាបាលរបស់គាត់ជាប្តីរបស់គាត់គឺត្រូវតែបាំងមុខដោយឡែកប្រការហាមទី2គឺការប្រើប្រាស់គ្រឿងក្រអូបទៅលើសម្លៀកបំពាក់ឬក៏ទៅលើបដិនរបស់គាត់នៅពេលណាហើយដែលគាត់បាននៀតពៈអ៊ីរ៉ាមហើយអញ្ចឹងមានន័យថាយើងបានរំលឹកគ្នាហើយក្នុងប្រការសុណាត់មានន័យថាឲ្យប្រើគ្រឿងក្រអូបឯនេះមុនពេលនៀតពៈអ៊ីរ៉ាមអញ្ចឹងក្រោយពីអ៊ីពៈអ៊ីរ៉ាមនៀតហើយចូលកាន់ដំណំហើយយីហើយគឺដាច់ខាតអត់អាចឲ្យប្រើបានទេគ្រឿងក្រអូបនេះនៅទៅលើសម្លៀកបំពាក់ឬក៏លើបដិនក៏ដូចគាត់បានដែរទី3ប្រការបំរាមទី3គឺការដកសក់ឬក៏ការកាត់កចកបរោះក្តីស្ត្រីក្តីណាដាច់ខាតអត់ឲ្យដកកចកកាត់កចកឬក៏ដកសក់ដកអីទេព្រោះកាលណាក្រោយពីនៀតបិអ៊ីរ៉ាមហើយគឺទាំងអស់នេះត្រូវចាត់ទុកជាបំរាមតែបើមុននឹងការជម្រះសម្អាតគឺច្បាប់តម្រូវឲ្យជម្រះសម្អាតទី4ប្រការបំរាមទី4គឺការគ្របក្បាលផ្ទាល់របស់ឬក៏ទៅលើបរិភេទ
មានន័យថាបរិភេទគឺត្រូវតែក្បាលរបស់គាត់ត្រូវតែលែងអត់មានគ្របទេអញ្ចឹងកាលណាយើងយកអីមួយគ្របផ្ទាល់ពាក់ផ្ទាល់ទៅលើក្បាលអានឹងគឺគុំវាអត់បានទេចាត់ទុកជាការបំពានទៅលើច្បាប់តែបើសិនជាត្រូវការជ្រកមកលុកក្រោមដើមឈើវាផុតពីក្បាលអញ្ចឹងឬក៏មានឆ័ត្រមានអីនៅមកថាអត់អីទេកុំឲ្យតែវាផ្ទាល់ជាមួយនឹងក្បាលរបស់យើងអញ្ចឹងកាលណាផ្ទាល់គេចាត់ទុកជាបំរាមនៅក្នុងការធ្វើហយីរបស់មនុស្សប្រុសអញ្ចឹងយើងឃើញថាអ្វីដែលនប៊ីយើងមូហាម៉ាត់សាឡាមលោកបញ្ជាក់ប្រាប់អំពីប្រការដែលច្បាប់អនុគ្រោះនិងច្បាប់ហាមឃាត់នេះគឺដោយអ្វីដែលលើកឡើងបាញ់មិញការគ្រប់ក្បាលការពាក់សម្លៀកបំពាក់ដែលមានថ្នេរការប្រើគ្រឿងក្រអូបទោះបីអ្នកនោះគាត់មិនដឹងច្បាប់ខាងច្បាប់គេហាមអញ្ចឹងទេឬក៏គាត់ភ្លេចឬក៏គាត់ត្រូវគេបង្ខិតបង្ខំអានឹងគឺមានន័យថាបើសិនជាគាត់មិនដឹងពីច្បាប់គេហាមឬក៏គាត់ភ្លេចឬក៏គាត់ត្រូវគេបង្ខិតបង្ខំអានឹងអត់យកទោសពេកអីទេចង់និយាយថាបើសិនជាគាត់ភ្លេចទៅពាក់យកអីមួយមកគ្រប់លើក្បាលរបស់គាត់ហើយបើសិនជាគាត់ភ្លេចឬគាត់អត់ដឹងអីទេថាពីគាត់យកសម្លៀកបំពាក់ដែលមានថ្នេរមកពាក់អានឹងច្បាប់អនុគ្រោះឲ្យតែដឹងនៅពេលណាគឺត្រូវតែបញ្ចប់នៅពេលនោះជាបន្ទាន់ដោយយោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សុលឡាឡាមដែលលោកបានមានប្រសាសន៍ថាអូហ្វីយ៉ាលីអ៊ុមម៉ាទីអលខតោវ៉ានីស្យានវ៉ាមស្ទុករីហ៊ូអាលីមានន័យថាគេអនុគ្រោះសម្រាប់ប្រជាពលរដ្ឋរបស់ខ្ញុំនេះសម្ដីរបស់នប៊ីយើងថាគេអនុគ្រោះសម្រាប់ប្រជាពលរដ្ឋរបស់យើងគឺការធ្វើខុសឬក៏ដោយការភ្លេចឬក៏ដោយគេបង្ខិតបង្ខំជាង3ចំណុចនេះគេថាខុសអចេតនាណាមិនចង់ទេបន្តែធ្វើម៉េចដោយសារវាអត់ដឹងហុគមអញ្ចឹងក៏ខុសទៅឬក៏ធ្វើដោយភ្លេចឬក៏ត្រូវគេបង្ខំឲ្យធ្វើអញ្ចឹងអាហ្នឹងគឺហុគមវាមិនត្រូវបានច្បាប់យកជាទោសបីទេប្រការកំហុសទី5ឬក៏ការហាមខុសទី5គឺការពេលដែលខ្លួនកំពុងតែកាន់ដំណំហយីហាមការនិកាអុកដុលនិកាអញ្ចឹងគាត់ខ្លួនឯងគេនិកាឲ្យគាត់ក៏មិនបានឬក៏គាត់ទៅនិកាឲ្យគេក៏បានដែរតែទៅនៅពេលដែលខ្លួនកាន់ដំណំហយីកំពុងតែកាន់ដំណំហយីត្រូវបានច្បាប់ហាមប្រការហាមទី6គឺការរួមសង្វាសជាមួយប្តីប្រពន្ធនៅមានរួមសង្វាសលើផ្លូវភេទតែម្ដងបើសិនជាមុនពេលតាហាលុលទី1គឺហាជីរបស់គាត់ខូចតែម្ដងបើទោះបីជាបន្ទាប់ពីថ្ងៃអារ៉ាហ្វាក៏ដោយព្រោះតាហាលុលទី1នៅពេលណាតាហាលុលទី1នៅពេលដែលបញ្ចប់ពីថ្ងៃអារ៉ាហ្វាហើយមកដល់ថ្ងៃណូមីណាក្រោយពីគប់គោលធំក្រោយពីការកោសក់ក្រោយពីការកោគប់គោលហើយកោសក់ហើយដោះសម្លៀកបំពាក់មកសម្លៀកបំពាក់ធម្មតាអានឹងគេឲ្យឈ្មោះតាហាលុលទី1អញ្ចឹងប្រសិនបើការរួមសង្វាសមួយវាកើតឡើងមុនពេលតាហាលុលទី1នេះទោះបីពីក្រោយថ្ងៃអារ៉ាហ្វាចេញពីអារ៉ាហ្វាក៏ដោយក៏ហាជីរបស់គាត់ខូចដែរនេះជាការលើកឡើងរបស់អ៊ុលឡាម៉ាប្រការបំរាមទី2ទី7គឺការប្រឡែងដេញជាមួយប្តីប្រពន្ធនឹងក្រៅពីការរួមសង្វាសគឺវាមិននាំឲ្យខូចណែអីមិនខូចហាជីទេដូចគ្នាដែរការថើបការប៉ះឬក៏ការដែលមើលទៅនាំឲ្យមានសះវះមានឲ្យនេះហ្នឹងមានអីណែមានអារម្មណ៍ហ្នឹងអាហ្នឹងវាអត់នាំឲ្យខូចទេក្រៅពីការរួមសង្វាសផ្លូវភេទទាំងពីរហ្នឹងឯងក៏ប៉ុន្តែចាត់ទុកជាប្រការមួយដែរគេបំរាមអត់ខូចទេប៉ុន្តែគេបំរាមដូចគ្នាប្រការនេះប្រការទី8ដែលគេហាមឃាត់ដែរសម្រាប់អ្នកធ្វើហយីនោះគឺការសម្លាប់គេហៅថាប្រមាញ់សត្វគោកណា
ការសំការសម្លាប់សត្វសត្វព្រៃហ្នឹងឬក៏ការប្រមាញ់សត្វព្រៃហ្នឹងត្រូវបានច្បាប់ហាមក៏ប៉ុន្តែបើសិនជាសត្វនោះជាសត្វដែលច្បាប់អនុញ្ញាតឲ្យសម្លាប់ដូចជាព្រោះបានលើកថាដូចជាអីក្អែបទៅខ្ទួយទៅពោះទៅឬក៏កដុលអីទៅដែលនាំមកគេហៅថាសត្វដែលមានមេរោគសត្វដែលបង្កគ្រោះថ្នាក់ដល់មនុស្សអញ្ចឹងបើសិនជាឃើញអាចបាយបានក្នុងករណីទោះបីជាគាត់ជាអ្នកដែលផ្សេងជាអ្នកដែលមិនពាក់អ៊ីហ្រ៉មមានន័យថាអ្នកដែលមិនធ្វើហាជីក៏ដោយអ្នកដែលធ្វើហាជីក៏ដោយក៏បានច្បាប់អនុគ្រោះដែរហើយអ្វីដែលគេហាមផងដែរនោះគឺសូម្បីតែគាត់មិនសម្លាប់ដោយផ្ទាល់ទេឬក៏គាត់មិនប្រមាញ់សត្វនេះដោយផ្ទាល់ទេក៏ប៉ុន្តែគាត់បានហើយជួយមកបង្ហាញផ្លូវគេថានោះសត្វព្រៃនៅទីនេះឬក៏សត្វនេះនៅកន្លែងនេះគាត់មិនផ្ទាល់ទេក៏ប៉ុន្តែគាត់បង្ហាញគេយ៉ាងគាត់ត្រូវបានច្បាប់ច្បាប់ហាមដែរពីព្រោះវាចូលរួមក្នុងការជួយទៅលើផ្លូវដែរដែលច្បាប់ហាមអញ្ចឹងត្រូវបានច្បាប់ហាមដូចគ្នាប្រការហាមឃាត់ទី9គឺមិនអនុញ្ញាតឲ្យអ្នកដែលធ្វើហយីពេលអ៊ីហ្រ៉មនេះហើយនៅអ្នកផ្សេងពីអ្នកធ្វើហយីនេះក៏ដោយគឺមិនត្រូវកាត់ឬក៏កាច់មែកឈើនៅក្នុងតំបន់ហារ៉ាមហារ៉មទេមានធម្មតាទឹកដីមកកាស់ក្តីមានមេតនាគឺមានព្រំបទល់ហារ៉មមួយដែលដើមឈើវាដុះដោយអត់មានអ្នកដាំវាដុះដោយខ្លួនឯងគឺដាក់អ្នកធ្វើហយីនេះគឺពេលដែលខ្លួនពាក់អីរ៉មកុំទៅកាច់មែកឈើកុំកាច់អីសោះព្រោះចាត់ទុកជាការជាបំរាមប្រសិនបើបុគ្គលនោះជាអ្នកដែលបង្កបំពានច្បាប់គឺត្រូវតែទទួលកំហុសនៃការធ្វើរបស់ខ្លួនតែបើសិនជាមេឈើនឹងវាវែងវាលូនមកវាប៉ះលើផ្លូវដែលធ្វើឲ្យអ្នកធ្វើហយីដើរទៅវាអាចប៉ះវាអាចបង្កឲ្យមានគ្រោះថ្នាក់អានឹងអាចកាច់បានព្រោះអីព្រោះដើម្បីការពារកុំឲ្យគ្រោះថ្នាក់កើតឡើងទៅលើអ្នកមូស្លីមអានេះហូកុំវាបានតែបើក្នុងករណីអត់ភាពចាំបាច់ដូចនេះទេកាលណាបុគ្គលណាម្នាក់ទៅកាច់ដើមឈើឬក៏មេឈើកាច់មេឈើឬក៏ប៉ះពាល់នឹងកូនឈើណាក៏ដោយគឺត្រូវបានច្បាប់ចាត់ទុកជាការបំពេញហើយត្រូវតែពិន័យចំពោះអ្នកដែលបំពេញទៅលើដើមឈើដែលវាដុះនៅក្នុងតំបន់ហារ៉មនៅលើទឹកដីមកកាសទឹកដីមកកាសជាងតំបន់ហារ៉មនេះទឹកដីមកកាសក៏មានទឹកដីមកទីណាក៏មានដែរជាងទាំងអស់នេះគឺមាន9ចំណុចនេះគឺពាក់ព័ន្ធនឹងប្រការដែលច្បាប់ហាមឃាត់ជាងទៀមទីឲ្យអ្នកធ្វើហយីគឺស្វែងយល់ហើយឲ្យជៀសព្រោះកាលណាមិនជៀសពីប្រការដែលច្បាប់ហាមឃាត់នេះខ្លួននឹងត្រូវគេពិន័យដែលយើងនឹងរំលឹកគ្នាអ៊ីនសាអល់ឡោះនៅមេរៀនខាងមុខជុំវិញបញ្ហាការពិន័យទៅលើអ្នកដែលបំពានចំពោះប្រការហាមឃាត់នៅក្នុងការធ្វើហយីអ៊ីនសាអល់ឡោះហើយដល់វ៉ាសលានាប៊ីយីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសាប៊ីអ៊ីចម៉ាអ៊ីនសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ